មិត្តភ័ក្តិខ្ញុំម្នាក់គាត់ជាអ្នកក្រុមហ៊ុន research តាមបានស្រាវជ្រាវប៉ុន្តែការទទួលលុយរបស់គាត់ត្រឹមថ្ងៃហ្នឹងគឺដល់កម្រិតដែរអញ្ចឹងគាត់ពឹងមិត្តភ័ក្តិគាត់ម្នាក់ដើម្បីទទួលលុយជំនួសក្នុងរយៈពេលមួយថ្ងៃហើយគាត់ឲ្យតែប្រហែលទៅមើលទៅក្នុងករណីគាត់តើគាត់មិត្តភ័ក្តិហ្នឹងគាត់គួរធ្វើទេ អត់គួរបាទបើថាជារូបភាពដែលថាពឹងឲ្យនេះអញ្ចឹងហើយឲ្យលុយហើយគឺហ្នឹងគឺជាសញ្ញាណមួយដែលប្រុងប្រយ័ត្នធ្ងន់ធ្ងរបាទជាសញ្ញាណមួយនៅក្នុងការប្រុងប្រយ័ត្នធ្ងន់ធ្ងរ ប្រុងប្រយ័ត្នរឿងអីដែរដែលអាចនឹងកើតឡើង ព្រោះធម្មតាបើឧមាថាបើថាខ្ចីកង់ឧមាថាយើងស្គាល់គ្នាចិត្តដិតមែនតើបើយើងនៅក្នុងការរាប់អាននេះមនោចេតនាអត់ត្រូវនិយាយរឿងលុយទេបាទឥឡូវមានអីចាំបាច់ត្រូវពឹងគេថាឥឡូវពឹងទួលុយមួយឲ្យលុយអញ្ចឹងមានថា something wrong មានថាអីដែលវាអត់សូវតំណងហើយនៅក្នុងអាស្ថានភាពមួយហ្នឹងហើយអាហ្នឹងគឺដូចនិយាយចឹងឥឡូវបើឧមាថាគាត់មួយថ្ងៃហ្នឹងគាត់ទទួល limit បានតែប៉ុណ្ណឹងគាត់ត្រូវការទទួលលុយមួយផ្សេងទៀតស្រាប់តែអ្នកដែលគាត់វេលុយមកនោះគាត់ពាក់ព័ន្ធជាមួយនឹងក្រុម scam ដែលឧទាហរណ៍ថាអ្នកដែលវេមកហ្នឹងជាឧក្រិដ្ឋជនដែលគេកំពុងតាមចាប់បាទហើយគេកំពុងព្យាយាមតាមបកកទ្រព្យរបស់គាត់បាទអញ្ចឹងគេតាមស្រាវជ្រាវមើលអញ្ចឹងបានថាគេ track មើលថាតើបុគ្គលហ្នឹងវេទៅកុងណាខ្លះអញ្ចឹងហើយបានកន្លងមកវាមានករណី scam ហ្នឹងគឺអ្នកហ្នឹងតម្លាក់លុយទៅខាងធនាគារណាហើយនៅក្នុងធនាគារណាគឺគេតាមបកកដាក់ផ្កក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 គៀបឡើងជាប់អញ្ចឹងណាអញ្ចឹងហើយគឺគាត់នឹងមានអាហានិភ័យមួយហ្នឹងដែលខ្ញុំជំរាបជូនថាវាមិន100%ថាគាត់នឹងអញ្ចឹងព្រោះពេលខ្លះធ្វើមិនគាត់មិត្តភក្តិគាត់អត់មានចេតនាហ្នឹងទេប៉ុន្តែគឺយើងត្រូវតែប្រយ័ត្នប្រយែងបាទគាត់អាចនឹងប្រឈមនឹងហើយបើមានករណីហ្នឹងកើតឡើងអ្នកដែលគេ target មុនគេដូចចង់និយាយទៅយ៉ាងហោចណាស់គឺបើមានការអីគឺគេចាប់គាត់ទៅសិនហើយចូលប៉ុស្តិ៍សិនហើយបាទតោះតែរោផោះតាងឃើញឬក៏មានអីដែលបញ្ជាក់ថាគាត់ពិតជាស្អាតស្អំមែនតែនអាហ្នឹងបានអាចនៅក្នុងកម្រិតមួយប៉ុន្តែជាទូទៅវាពិបាកព្រោះធម្មតាដូចមិញបងលោកស៊ីថាមានប្រសាសន៍ថាអ្នកដែលគាត់ទិញគណនីអីគេជួលអីចឹងគេធ្វើឯកសារជាទូទៅគេអត់ធ្វើទេគេអត់ធ្វើអត់មានឲ្យជាប់ដានសំបីបន្តិចបាទគឺគេគ្រាន់តែនិយាយផ្ទាល់មាត់សំបីផ្ទាល់មាត់ក៏គេអត់វាយទៀតបាទគេ call បាទ call គេធានាថាយើងអត់ថតសម្លេងគេទុកទៀតបាទដើម្បីគេបំបត្តិភស្តុតាងទាំងអស់ដើម្បីអត់ឲ្យមានអីដែលគេអាចស៊ើបអង្កេតអ្នកដែលសម័យខ្លួននឹងបានទេបាទអញ្ចឹងវាអត់ងាយថាយើងរកភស្តុតាងនៅក្នុងការការពារខ្លួនលៀងខ្លួនយើងព្រោះគណនីរបស់យើងឈ្មោះរបស់យើងលេខកូដរបស់យើងបាទ បាទ។